ពាន់ជាមួយនឹងបញ្ហាទូកនេសាទចាទូកនេសាទនៅប្រទេសជិតខាងគឺមានដូចជាថៃក៏ដូចជាវៀតណាមជាដើមហ្នឹងគឺបានចូលមកឈ្លានពាននេសាទនៅក្នុងទឹកដីប្រទេសកម្ពុជាហើយនៅពេលដែលទូកនេសាទទាំងអស់នោះចូលមកឈ្លានពានហ្នឹងគឺមិនមែនដូចទូកនេសាទប្រជាពលរដ្ឋខ្មែរយើងតូចតាចដែលមានថារកស៊ីធ្វើការស្ទូចត្រីឬក៏រកត្រីទៅតាមកំឡាំងណាទៅតាមឧបករណ៍ធម្មតាមិនខុសច្បាប់នោះទេក៏ប៉ុន្តែទូកនេសាទបណ្ដាទូកនេសាទនៅប្រទេសជិតខាងទាំងអស់នោះគឺប្រើប្រាស់សូម្បីតែភ្លើងដែលថាដែលធ្វើឲ្យត្រីមករោមណាចាសិតតែប្រភេទទូកនេសាទខុសច្បាប់ដែលចូលមកធ្វើការនេសាទនៅក្នុងដែនសមុទ្រកម្ពុជានេះគឺជាក្តីបារម្ភមួយរបស់ប្រជាពលរដ្ឋនៅតំបន់នោះក៏ដូចជាប្រជាពលរដ្ឋនៅក្នុងទូទាំងប្រជាជាតិកម្ពុជាទាំងមូលតែម្ដងហើយយើងឃើញថារឿងរ៉ាវនេះគឺបានកើតឡើងចានៅក្នុងទឹកដីខេត្តកោះកុងបានថាប្រជានេសាទនៅខេត្តកោះកុងក៏ដូចជាខេត្តព្រះសីហនុបានលើកឡើងថាទូកនេសាទខុសច្បាប់ចូលដែនសមុទ្រកម្ពុជានឹងគឺមានច្រើនឥតគណនីតែម្ដងនេះគឺជាការកត់សម្គាល់ចានៅក្នុងអំឡុងពេលចុងក្រោយនេះរឹតតែខ្លាំងទៀតហើយហើយប្រជានេសាទនៅខេត្តកោះកុងនិងខេត្តព្រះសីហនុគឺបានប្រាប់ស្ថានីយ៍ទូរទស្សន៍ CTN ថាទូកនេសាទខុសច្បាប់ពីប្រទេសថៃចូលមកដែនសមុទ្រកម្ពុជានឹងគឺច្រើនពេកតែម្ដងហើយគណៈពេលដែលតាមពិតគឺនៅប្រទេសគេហ្នឹងគឺគេហាមឃាត់មិនឲ្យមានការមានទូកនេសាទភ្លើងបានន័យថាទូកនេសាទដែលប្រើភ្លើងហ្នឹងគឺនេសាទនៅលើទឹកដីគេទេក៏ប៉ុន្តែទន្ទឹមនឹងការដែលគេហាមឃាត់នៅលើទឹកដីគេគេចូលមកទឹកដីកម្ពុជាចាស់ទឹកដីប្រទេសជិតខាងទឹកដីរបស់យើងហើយមួយវិញទៀតនោះគឺទូកនេសាទខុសច្បាប់ពីប្រទេសវៀតណាមហ្នឹងក៏មានចូលមកដែនសមុទ្រកម្ពុជាច្រើនអណាចផងដែរយើងទៅស្ដាប់ការលើកឡើងរបស់ប្រជានេសាទបន្តិចចាស់ថាទូកពីប្រទេសផ្សេងៗមកនៅតែមានដែរឬក៏យ៉ាងម៉េចផងជាពិសេសទូកភ្លើងបាទខ្ញុំជាអ្នកនេសាទនៅកោះស្ដាច់បញ្ហាបច្ចុប្បន្ននេះរាល់ថ្ងៃនេះកំពុងតែប្រទេសថៃវាតឹងរឹងបញ្ហាមិនអោយមានទូកភ្លើងនៅប្រទេសវាហើយបែរជាវានឹងរត់មកនេសាទនៅប្រទេសខ្មែរដោយថាប្រទេសខ្មែរយើងវាធូរលុងផ្នែកច្បាប់ហើយនៅក្នុងច្បាប់ជលផលក៏គេអត់អោយមានដែរបញ្ហាទូកភ្លើងនឹងច្បាប់អត់មានទេតែថៃវាបើកបតឹងកាន់តែខ្លាំងឥឡូវវារត់មកខ្មែរឥឡូវវាជានៅក្នុងគុំកោះស្ដាច់ហ្នឹងដែរមានមកទេបងប្រទេសវៀតណាមមកដែរតែវាមានលក្ខណៈខ្នាតធំធំនៅខាងក្រៅតែអាទូចទូចហ្នឹងវាលក្ខណៈវាអស់ជាអនងមឹកតែវាមកមរនៅស្រុកខ្មែរយើងនៅកោះស្ដាច់ហ្នឹងហ្មងនិយាយរួមនៅកោះស្ដាច់ហ្នឹងហ្មងនេះគឺជាការលើកឡើងរបស់ប្រជានេសាទកម្ពុជារបស់យើងដោយផ្ទាល់ចាស់សង្ឃឹមថាប្រជាជនរបស់គាត់ណាចាទស្សនជនបានព្រោះយើងត្រូវការពារចាស់សិទ្ធិចាស់របស់គាត់ឥឡូវនេះយើងបន្តទៅទៀតយើងឃើញថាលោកព្រំច័ន្ទលឿនដែលជាអនុប្រធានសមាគមអ្នកនេសាទប្រចាំខេត្តព្រះសីហនុនិងជាអ្នកកែច្នៃផលនេសាទបានមានប្រសាសន៍ថាផលនេសាទធ្លាក់ចុះយ៉ាងគំហុកតែម្ដងចាធ្លាក់ចុះដោយសារមូលហេតុអីនៅតំបន់លោកនឹងឥឡូវមួយថ្ងៃលោករកទិញបានត្រឹមតែ500គីឡូក្រាមត្រីនឹងពេលខ្លះមិនបានផងដែលកាលពីមុនបើយើងមានធ្វើការប្រៀបធៀបទៅលោកលើកឡើងថាបើធ្វើការប្រៀបធៀបកាលពីមុននឹងគឺទិញបានចន្លោះពី70ទៅ80តោននៅក្នុងមួយថ្ងៃគឺខុសគ្នាឆ្ងាយណាស់កញ្ញាផនិតចន្លោះពី70ទៅ80តោនឥឡូវនឹងសំបីតែ500គីឡូក្រាមនឹងក៏រកទិញបានផងពេលខ្លះចាដូច្នេះលោកស្នើឲ្យក្រសួងដែលមានសមត្ថកិច្ចក៏ដូចជារដ្ឋាភិបាលដាក់នៅវិធានការទប់ស្កាត់រាល់បទល្មើសនៅតាមដែនសមុទ្រកម្ពុជាផងនេះគឺជាការស្នើសុំយើងទៅស្ដាប់ការលើកឡើងរបស់លោកព្រំចានឿនចាសូមអំពាវនាវដល់អាយដមរដ្ឋមន្ត្រីក្រសួងកសិកម្មសូមមេត្តាមានចំណាត់ការបាទមានចំណាត់ការទប់ស្កាត់ហើយនឹងមានចំណាត់ការដើម្បីជួយធ្វើអន្តរាគមបទល្មើសនៅផ្នែកខាងសមុទ្របាទនេសាទសមុទ្រព្រោះវាមាន
អ្នកនេសាទខុសច្រើនបាទខុសច្រើនខុសខុសវាខុសតាមពិតអ្នកនេសាទខុសហ្នឹងវាមិនកំណើតថាប្រជាពលរដ្ឋខ្មែរសុទ្ធនោះទេអើមិនដឹងជាតាមខ្សែរយៈធោឧបករណ៍អ្នកនេសាទដែលគេមកពីក្រៅហ្នឹងគឺគេទំនើបណាស់បាទទំនើបណាស់អញ្ចឹងយើងមានតែសំណូមពរឲ្យរដ្ឋាភិបាលជួយពិនិត្យតាមបានហើយជួយទប់ស្កាត់ដើម្បីឲ្យកំណើនផលនេសាទខាងផ្នែកទឹកសមុទ្រយើងឲ្យមានដូចដើមវិញផងចា៎នេះគឺជាការសំណូមពរពីសំណាក់ប្រជាពលរដ្ឋរបស់យើងហើយសង្ឃឹមថាបានលើទៅដល់ខាងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយក៏ចុះធ្វើប្រតិបត្តិការពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងបើពុំនោះទេគឺធនធានសមុទ្រនៅក្នុងប្រទេសកម្ពុជារបស់យើងនឹងហិនហោចហើយដោយសារតែប្រទេសជិតខាងយកចូលមកបំផ្លាញទាំងល្មើសនេះផងដែរហើយដែលឡាយទស្សនិកជនយើងឃើញថាចំណាយឯដំប៊ុនលឺតចាប់បានមានប្រសាសន៍ផងដែរថាសមត្ថកិច្ចអាចមានការខ្វះចន្លោះដូច្នេះប្រសិនបើប្រជានេសាទឬក៏អ្នកសារព័ត៌មានបានឃើញបានដឹងព័ត៌មានតកតងជាមួយនឹងបញ្ហាទូកនេសាទខុសច្បាប់រំលោភចូលមកដែនសមុទ្រកម្ពុជានោះសូមជួយផ្ដល់ព័ត៌មានផងនេះគឺជាការលើកឡើងរបស់អៃដាមប៊ុនលឺតយើងទៅស្ដាប់ប្រសាសន៍របស់អៃដាមប៊ុនលឺតបន្តិចចា៎អញ្ចឹងបាទប្រជាពលរដ្ឋយើងធម្មតាអ្នកនេសាទជួបខ្លះយើងចេញទៅនេសាទអត់បានគាត់តែចែកចោតប្រកាន់ប៉ុន្តែអាចតែមានការរំលោភយើងមានគណៈកម្មការដើម្បីត្រួតពិនិត្យជាងតាមឆ្លងកាប់តាមសារព័ត៌មានដែរបើសិនជាឃើញថាកន្លែងណាមានការរំលោភអាចសូមឲ្យជួយដឹងមកឲ្យអាជ្ញាធរខេត្តក៏ដូចជាគណៈកម្មការបង្ក្រាបបទល្មើសដែលយើងមានហើយនេះក្នុងនោះយើងមានគ្រប់សមត្ថភាពទាំងខាងវិស័យជលផលទាំងខាងវិស័យជីវទឹកឧបករណ៍ព្រមដែរគឺគ្រប់សមត្ថភាពដែរនៅក្នុងគណៈកម្មការនេះយើងមានរួចហើយជាសូមសំណពរដែរបើសិនជាបានតន្ត្រីក៏មានចំណុចព័ន្ធក្នុងសម្បត្តិមូលនេះធំណាស់ក្នុងទីណាស់បានមិនថាគាត់មិនមើលពីកើតតណាស់ថាមិនមានតែជាបរដ្ឋយើងទេដែលគាត់ចេញទៅលើសាស្ត្រក៏ឃើញក៏អាចជួយព័ត៌មានផងព្រោះយកប្រឡងតបជួយមកយើងចេញទៅបង្ក្រាបបានបាទចានេះគឺជាការលើកឡើងរបស់អៃដាមប៊ុនលឺតហើយវាជាការឆ្លើយតបដោយដែលបានផ្សាយព័ត៌មានជូនហើយតាមរយៈភ្នាក់ងារព័ត៌មានរបស់យើងប្រចាំខេត្តសេះនុនិងខេត្តកោះកុងលោកតសមុទ្រនឹងក៏បានព្យាយាមពុះពីរកព័ត៌មានទាំងអស់នេះហើយបានសម្ភាសន៍ពីប្រជាពលរដ្ឋហើយលោកបានដឹងបានលឺហើយនៅពេលដែលបានដឹងបានលឺហើយសូមទៅត្រួតពិនិត្យចាតាមអ្វីដែលជាការស្នើសុំរបស់លោកព្រោះថាលោកបានលើកឡើងដែរថាមានតែប្រជាពលរដ្ឋទេដែលជាភ្នែកជាច្រមុះដែលអាចមើលឃើញនៅរឿងរ៉ាវនឹងផ្ទាល់ហើយដល់ឡាយយើងឃើញថាមន្ត្រីរដ្ឋបាលជលផលបានប្រាប់ CTN នៅក្នុងលក្ខខណ្ឌមិនបញ្ចេញអត្តសញ្ញាណថាកាលពីមុនទូកភ្លើងជនជាតិថៃចាទូកភ្លើងជនជាតិថៃនេសាទនៅតំបន់ត្រួតស៊ីគ្នាបន្ទាប់ពីសហគមន៍អឺរ៉ុបផ្ដល់កាតលឿងដល់ប្រទេសថៃពាក់ព័ន្ធទៅនឹងទូកភ្លើងទើបរដ្ឋាភិបាលថៃមិនអនុញ្ញាតឲ្យទូកខុសច្បាប់ទាំងនោះចូលឬក៏ចូលមកស្រុកបានថាឲ្យមិនឲ្យចូលមកស្រុកគេនោះទេអញ្ចឹងបានជាមានការចេញចូលមកធ្វើការនេសាទដោយខុសច្បាប់នៅក្នុងប្រទេសកម្ពុជាយើងហើយគូបញ្ជាក់ផងដែរថាទូកភ្លើងដែលប្រើឧបករណ៍ខុសច្បាប់នោះគឺគេដាក់ភ្លើងហ្វាភ្លើងផ្លាហ្វាចាយើងឃើញនៅក្នុងទស្សនវិជ្ជាហើយហើយអាភ្លើងហ្វាហ្នឹងវាសាហាវសាហាវត្រង់ថានៅពេលដែលត្រីឃើញហើយហាក់ដូចជាមុនអាគមអញ្ចឹងណាត្រីឃើញភ្លើងហ្នឹងគឺមកចោមរោមហើយហើយអ្វីដែលសំខាន់ជាងនេះទៅទៀតថៃហ្នឹងគឺជ្រើសរើសយកតែត្រីណាដែលគេត្រូវការនោះទេចំណែកឯត្រីណាមិនត្រូវការគឺគេមិនយកនោះទេគឺបោះចោលទាំងអញ្ចឹងហើយដូច្នេះបន្ទាប់មួយទៀតកញ្ញាផនិតគឺអ្វីដែលធ្វើឲ្យមានការហិនហោចនោះត
្រីទាំងអស់នេះនៅពេលដែលឃើញភ្លើងនឹងហើយទោះបីគេយកមិនយកគឺវាខ្វាក់ភ្នែកហើយខ្វាក់ភ្នែកគឺងាប់ទាំងចឹងឯងចាចានេះគឺចាំងភ្លើងព្រមធម្មតាភ្លើងហ្វាសម្រាប់យើងបើករថយន្តអ្នកបើកភ្លើងហ្វាជិះពីមុខហ្នឹងក៏ស្វាងភ្នែកក៏មើលអីអត់ឃើញដែរចាហើយកញ្ញាផលិតយើងឃើញថាគួរបញ្ជាក់ផងដែរថានៅមានឧបករណ៍ខុសច្បាប់ជាច្រើនទៀតមិនមែនមានតែធំអាភ្លើងហ្វាហ្នឹងនោះទេគឺមានច្រើនទៀតដែលត្រូវបានគេប្រើប្រាស់ក្នុងការនេសាទដែលអាញាធមមានសមត្ថកិច្ចនៅលើផ្ទៃសមុទ្រចាមួយក្តាប់តូចចាមិនហាក់ដូចជាមិនមានការទប់ស្កាត់និងមានមិននឹងក៏ដូចជាមិនមានការបង្ក្រាបឡើយនេះគឺជាការលើកឡើងរបស់ប្រជាពលរដ្ឋដែលខាងភ្នាក់ងារស៊ីសិនរបស់យើងបានទៅទទួលព័ត៌មានទាំងអស់នេះហើយសង្ឃឹមថាបន្ទាប់ពីទទួលព័ត៌មានទាំងអស់នេះពីស៊ីសិនហើយសូមបណ្ដាអ្នកដែលពាក់ព័ន្ធមន្ត្រីសមត្ថកិច្ចអ្នកដែលពាក់ព័ន្ធនឹងជាពិសេសគឺមន្ត្រីដែលធ្វើការនៅផ្ទៃសមុទ្រតែម្ដងសូមមេត្តាជួយត្រួតពិនិត្យនៅរឿងរ៉ាវនេះផងសូមគិតផលប្រយោជន៍រួមកុំគិតផលប្រយោជន៍រាយចា